ដារ៉ាមុនបងដាតាមក្រោយបងកាន់ធុងអុយចាក់អង្គងជុំគ្នាមានចាក់ខាងលើមកចាក់ខាងក្រោមានចាក់ខាងលើមកចាក់ខាងក្រោអង្គងឈ្មោះវាតោងខំស្រីបងគួធ្លាក់ដីស្ដាយណាស់នាងងាអង្គងវាខំនាងឈឺវាសាបសាបងខំស្វាបេះអង្គងអុយស្រីស្រាប់សាបងខំស្រវាបេះអង្គក្រុមអោយស្រី